Group của mai bằng phố đàiនិយមលេងប្រព័ន្ធ YouTube ទាំងអស់ថ្ងៃនេះជាមួយនឹង channel ខ្ញុំមកទៀតហើយដែលថ្ងៃនេះខ្ញុំមានរឿងមួយដែលគេដាក់ចំណងជើងថាពេលចតឡានចោលហាលថ្ងៃហាមទុករបស់ទាំង6នេះក្នុងឡានជាដាច់ខាតជួយប្រាប់តគ្នាផងបាទប្រសិនបើបងប្អូនចង់ដឹងថាពេលចតឡានចោលហាលថ្ងៃហាមទុករបស់ទាំង6នេះក្នុងឡានជាដាច់ខាតជួយប្រាប់តគ្នាផងនៅពេលនេះមានអត្ថន័យយ៉ាងណានោះសូមពុកម៉ែបងប្អូនតាមដានស្ដាប់ជាមួយនឹង channel ខ្ញុំបាទដូចតទៅបាទមុននឹងតាមដានស្ដាប់សូមកុំភ្លេចចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តបាទសូមកុំឲ្យខាតពេលវេលាយូរសូមពុកម៉ែបងប្អូនតាមដានស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅបាទដឹងអត់ឡានដែលបិទកញ្ចក់ចិត្តហើយចតចោលនៅក្រោមកម្ដៅថ្ងៃក្ដៅខ្លាំងសីតុណ្ហភាពក្នុងរថយន្តអាចកើនឡើងដល់ទៅ60ទៅ70ដឺក្រេនិយាយរួមទៅសីតុណ្ហភាពនេះស្ទើរតែអាចជៀនពងទាឆ្អិននៅទៅហើយដូចនេះនៅពេលដែលយើងបើកឡានចូលផ្លូវឆ្ងាយពេលរដូវក្ដៅឬចតឡានចោលរយៈពេលយូរនៅកន្លែងដែលគ្មានដំបូលឬម្លប់ត្រឹមត្រូវពេលថ្ងៃក្ដៅខ្លាំងលោកអ្នកមិនគួរមានរបស់ទាំងនេះទុកក្នុងឡានទេព្រោះវាអាចបង្កគ្រោះថ្នាក់ដែលអាចដល់អាយុជីវិតរបស់លោកអ្នកបានបាទរបស់ទាំង6មានដូចជា1ដេកកេះពេលដែលត្រូវក្តៅរយៈពេលយូរអាចធ្វើឲ្យផ្ទុះបានអ្វីត្បិតតែវាមិនអាចបង្កគ្រោះថ្នាក់ដល់ជីវិតមែនប៉ុន្តែវាអាចបង្កឲ្យសម្ភារៈក្នុងឡានឆាបឆេះបានយ៉ាងងាយបាទដេកកេះគឺជាវត្ថុដែលអាចផ្ទុះឲ្យតែត្រូវក្តៅ2កំប៉ុងបាញ់ថ្នាំបាញ់បាទកំប៉ុងថ្នាំបាញ់ទាំងនោះមានផ្ទុកពេញទៅដោយសារធាតុហ្គាសដែលរីកមាឌពេលត្រូវកម្ដៅបើសិនជាទុកវាក្នុងឡានដែលត្រូវកម្ដៅថ្ងៃខ្លាំងវាអាចបង្កជាគ្រោះថ្នាក់បានបាទទី2គឺជាកំប៉ុងថ្នាំបាញ់បាទនេះហើយបាទ3 power bank បាទនៅក្នុង power bank ទាំងនោះមានផ្ទុកសារធាតុគីមីម្យ៉ាងដែលនឹងធ្វើប្រតិកម្មពេលត្រូវកម្ដៅខ្លាំងដែលវាអាចបង្កឲ្យឆាបឆេះភ្លាមបាទ power bank សាកទូរស័ព្ទបាទបងប្អូនសូមប្រុងប្រយ័ត្នបាទវត្ថុទាំង6បាទទី3ហើយបាទ4ទូរស័ព្ទកម្ដៅបាទទូរស័ព្ទកម្ដៅអាចធ្វើឲ្យទូរស័ព្ទរបស់យើងឆ្លងឬកាំងបានលោកអ្នកមិនដែលចំណាំមើលទេពេលដែលយើងប្រើប្រាស់ទូរស័ព្ទនៅកន្លែងដែលគ្មានធាតុត្រជាក់គ្រប់គ្រាន់វាតែងតែដំណើរការយឺតកាំងដូចនេះហើយទើបលោកអ្នកមិនគួរទុកទូរស័ព្ទចោលក្នុងឡានដែលចតហាលថ្ងៃជារយៈពេលយូរនោះទេនេះជារូបភាពពិតមួយដែលបន្ទាប់ពីនិស្សិតសាកលវិទ្យាល័យម្នាក់ភ្លេចទូរស័ព្ទចោលក្នុងឡានខណៈដែលគាត់ចតឡានចោលចូលរៀននារដូវក្ដៅបាទនេះគឺជាទូរស័ព្ទបាទទូរស័ព្ទដែលបានបង្កគ្រោះថ្នាក់ដល់បងប្អូននិងរថយន្តរបស់បងប្អូនបាទអាចឆេះបាទ5បន្ទះស្វិតស្អិតបន្ទះស្អិតថ្វីត្បិតតែវាជាវត្ថុចាំបាច់ដែលត្រូវមានក្នុងឡានដើម្បីដាក់ទូរស័ព្ទដៃឬវត្ថុផ្សេងកុំឲ្យរអិលជ្រុះបែបពឹកពិនតែវាផលិតចេញពីសារធាតុម្យ៉ាងដែលមិនសូវធ្ងន់និងធន់នឹងកម្ដៅប៉ុន្មានទេពេលដែលវាត្រូវកម្ដៅខ្លាំងវានឹងបញ្ចេញសារធាតុគីមីម្យ៉ាងដែលមានក្លិនឆួលនិងប៉ះពាល់ដល់សុខភាពយ៉ាងខ្លាំងរហូតដល់អាចបង្កជំងឺមហារីកបានទៀតផងបាទបន្ទះស្អិតបាទបន្ទះស្អិតសម្រាប់ដាក់របស់ដែលមិនឲ្យ
rỡ rồi có chru một cỏ bà mùi phi chẹt cầm bông bà mình đang thả phi chẹt cầm bông nó việc bạc bỏ lấy đấy bà phi chẹt cầm bông miền chít kia thôi tao bật tại vì mình ai bằng cô cột thằng đó là dụ vật vật men tại cả đại dương tục phi chẹt mình toàn có cầm bông tiếng nít nông lán đại cho tục chào du hói miền akasit đầu tiên nút vì ai bằng cô ói cầm bông tiếng nút khôi trung tri bộ rùm chỉ mùi nâng từ côi tiền hàng nóng đài miền chết ghé thiệt nút vì ai bằng cô áo việc tủ rứ thli pro lạ pin làn vừa áo bị bạn đòn ca sòng an và ní hỏi cứ chỉ còn bông kia và đôi chỉ câu ca đôi chỉ samurai style như này và ai đấu tu pro làn bảo tôi hỏi hơi cứ chia vật thổ bây giang và vật thổ bây mùi giang là ai có oi miền cột nè có đôi chỉ lan và bà rương về chột lan trao hàng ngày hám tục rồi bỏ tiền mùi nít nồng lan chỉ đạch khăn chui prap to khni phong được nít sôm chọc tại pan nét sôm cuốn sôm có clip sân bạc nhom đi tới miền cả lúa lúa có khát sôm khăn tay nâng phải tốt ở cái bát phong sôm ở cuốn